បបីអ្នកទាំងអស់គ្នាអាចបង្កើតនៅ menu bar បានហើយពេលនេះគឺខ្ញុំចង់មករៀនអ្នកទាំងអស់គ្នាឲ្យអាចបង្កើត toolbar បាទយើងអាចបង្កើត toolbar បាន toolbar ទូទៅសំភមវានឹងគេយក30ណាតែវាបដោវាយកមកផុតទៅរីឯឈ្មោះបាយើងអាចបង្កើតបានច្រើនអឺបាណាបាឈ្មោះបាយើងអាចបង្កើតបានច្រើនព្រោះយើងចាប់ដាក់អកម្មច្រើនយើងអាចធ្វើឈ្មោះបានច្រើនខ្ញុំចាប់ដាក់អេសគឺត្រូលបានអេសមួយតោះចឹងណាលុបវាចោលទៅអ្នកទាំងអស់នេះចូលទៅ icon បាទពីអតាជួយយកយកបាទពីទៅ24ឬក៏32ណាបាទដាក់រូប24បានហើយបាទវាតពេញពីដូចគេអញ្ចឹងចឹងហ៎ចូលបានទៅបួនទៅនឹងបោណាបានយើងអាច change label name នេះទីទៅបាទដាក់am new យ៉ាងណាអូ am new ជាន់លើបាទយើងដាក់ថា key new ណាតែមួយទៀតត្រូលប៊ូតុងចូលទៅប្រវត្តិដោយរកពាក្យ icon បាទពេលនេះខ្ញុំចង់អុបផែនម្ដងបាទខ្ញុំដាក់ទីតង់អុបដាក់រូបភាពអុបផែនវាមួយចឹងបាទខ្ញុំដាក់សំគឺ24ថ្ងៃណាហើយ variable name ដាក់ពាក្យថា t open ណែខ្ញុំដាក់ f open ជាន់ទៅទៅទៀតបែបបាទនេះពីចិនគឺប្រើបតង់ណាទៅទៀតបាទ icon ទៅទៀតមួយបានណាស់ហូបតើអ្នកទាំងអស់គ្នាត្រូវដឹងហើយថាយើងបានសរសេរណាយើងបានសរសេរ open ហើយយើងបានសរសេរ save ហើយអញ្ចឹងនៅកន្លែងនេះពួកយើងមិនចាំបាច់សរសេរឡើងវិញទេដោយគាត់ហៅអាកូដពីលើយើងមកប្រើរបៀបគាត់ហៅកូដពីលើយើងមកប្រើយើងប្រកាស event ដូចគ្នាអញ្ចឹង event action action perform បាទយើងប្រកាសថាយើងនៅ T open ដោយអ្នកទាំងអស់គ្នាហៅអីយើងមកប្រើ am open មែនទេអើអមកផែននឹងយកប្រើអញ្ចឹងអ្នកទាំងអស់គ្នាមិនចាំបាច់និយាយកូនដាក់ទេដូចជា frame វា event action action form ណាយើងហៅអាយហៅអាអមមែនទេមែនទេបាទអមតែ action form ទៀតអញ្ចឹងអ្នកទាំងអស់គ្នាសរសេរមួយបាន2ថ្ងៃហើយចឹងណាអឺបងឯងក៏ពីថាក៏បានតែហ្នឹងហៅ true we are all វិញទេអាចទៅផែនវាគឺយកផែនដូចគេមែនទេបាទແຊວແຊວពួកឯងគិតមើលបើយើងគូពីផាសមកនៅក្នុងm open ឬក៏ m save យើងតែគូពីបន្ទាប់មែនទេបាទអញ្ចឹងយើងត្រូវសរសេរពីបន្ទាប់នឹងដដែលនៅកន្លែង t open ហើយជួយបើចៃដំក្នុងនេះយើងសរសេរ100បន្ទាប់អញ្ចឹងពួកឯងគូពីផាសកន្លែងនេះ100បន្ទាប់ជាពួកឯងសរសេរត្រឹមតែមួយបន្ទាត់អញ្ចឹងទោះបីជា open ក្នុងនេះមានមួយលានបន្ទាត់ក៏ពួកឯងសរសេរ am open តែមួយបន្ទាត់មែនទេបាទក៏ហៅគ្នាវាយើងមកប្រើណាហ្នឹងហើយដូចថាតែ open ហ្នឹងវាដូចគ្នាអញ្ចឹងមិនចាំបាច់គូពីរផាសទេពួកឯងគូពីរផាសគ្រោះថ្នាក់មួយឧទាហរណ៍ថាពេលដែលយើងកែកូដនេះយើងនឹកឃើញថាអាកា open នេះខ្ញុំត្រូវការកែកូថ្មីអញ្ចឹងពួកឯងចូលទៅ event action action perform អញ្ចឹងឯងបាទកែកូថ្មី
អញ្ចឹងសួរថាពេលដែលយើងកែកូនថ្មីខ្លួនឯងនឹងត្រូវគប់ពីផាសមួយផ្សារទៀតមែនទេបាទតែបើនេះអត់ទេណាខ្ញុំអត់ចាំម៉ាច់ទេឧទាហរណ៍ថាអានឹងចង់ខ្ញុំបោះមីសេកមួយទៅគេអត់ចាំខែនេះទេបោះមីសេកទៅណាបាទអញ្ចឹងខ្ញុំកែនៅកន្លែង M open ទេអញ្ចឹងអាចពី open វានឹងកែតាមដែរបាទចាប់ទៅទៅដល់បាទនិយាយតែមកអូឃើញហ៎បាទអញ្ចឹងខ្ញុំកែតាមមកកន្លែងអាមកកន្លែងទៀតវាកែទាំងអស់មែនទេតែបើពួកណៃ copy paste ទូថាបើសាបើ copy paste ត្រូវតាមសេកូននឹងឡើងទៅតាមទូទៅមិនខុសទេបាទមកពេលនេះចុងក្រោយ